ខ្ញុំចាំដល់ចាស់ទើបចាយលុយសួស្ដីបងប្អូនខ្ញុំសូមកាត់ឆាវីដេអូថ្ងៃនេះនិយាយអំពីការចាយលុយសម្រាប់ខ្លួនឯងគោបំណងជូននិវត្តមិនមែនមានការចាយលុយវិញ្ញោ ពេលចូលនិវត្តន៍ទេគឺខុសគ្នានេះជិះការចាយលុយសម្រាប់ខ្លួនឯងនីពេលបច្ចុប្បន្នបើបងប្អូនមានកម្រងថាចូលនិវត្តន៍នៅអាយុ60ឆ្នាំឬក៏65ឆ្នាំហើយមានកម្រងថាទៅដើរលេងនៅប្រទេសក្រៅឬក៏នៅក្នុងស្រុកសូមគំចាំតរិយ្យអាយុ60ឬក៏65ឆ្នាំឬក៏ចាំរហូតដល់យើងចូលនិវត្តន៍ទើបធ្វើការដើរកម្សាន្តនៅក្រៅស្រុកឬទៅកម្សាន្តគន្លែងនានាដែលបងប្អូនចង់ដើរបងប្អូនត្រូវចាប់ផ្ដើមធ្វើកម្រងនេះពីពេលនេះទៅឧទាហរណ៍ថាបងប្អូនចង់ទៅដើរលេងនៅប្រទេសសិង្ហបុរីបងប្អូនចង់ដើរលេងនៅប្រទេសថៃបងប្អូនចង់ទៅដើរលេងនៅប្រទេសនានា ចានទៀតឬក៏បងប្អូនចង់ទៅកសាន្តរមណីយដ្ឋាននានានៅក្នុងស្រុកយើងហ្នឹងអញ្ចឹងយើងសម្រេចចិត្តថារៀបកម្រោងហ្នឹងសម្រាប់6ខែក្រោយឬក៏មួយឆ្នាំក្រោយគុំទុករហូតដល់3-4ឆ្នាំអញ្ចឹងកម្រោងហ្នឹងនឹងអាចខော့ខានជាពិសេសយើងអាចមានអាយុកាន់តែកើនມັນអាចធ្វើដំណើរបានឆ្ងាយទៀតទេខ្ញុំនឹងបង្ហាញថាតើត្រូវប្រើលុយពីចំណែកមួយណាពីលុយដែលយើងបានដាក់វិនិយោគរួចអស់ហើយ ប៉ុន្តែយើងមិនដកលុយចេញពីគណៈវិនិច្ឆ័យយកមកប្រាប្រាសទេហើយយើងមិនប៉ះពាល់លុយដែលយើងដាក់វិនិច្ឆ័យចូលទៅក្នុងគណៈចូលនិវត្តជារៀងរាល់ខែនោះទេលុយនោះគឺជាលុយវិនិច្ឆ័យសម្រាប់ខ្លួនឯងទៅចាក់គឺมันអាចប៉ះពាល់បានវិធីសាស្ត្រគឺមាន4យ៉ាងទី1ត្រូវសន្សំលុយគំសាននេះឲ្យបានយ៉ាងតិចណា120%បើចង់ប្រើការគំសានដល់មិនប៉ែកទៅលើការចំពាក់លុយទៅលើការកាត់អត្តនត្តិននេះយើងមិនអត់ប្រើការកាត់អត្តនត្តិនយកមកចាយទេគឺយើងប្រើលុយដែលយើងសន្សំនឹងតែម្ ត្រូវសន្សំលុយយ៉ាងតិចណា80%នៃលុយចំណាយដើមមូលហើយ20%ទៀតគឺយើងអាចប្រើកາດកាតអនាគតហ្នឹងចាយវាយបានដល់យើងសកចិត្តចម្ពាក់លើកាតអនាគតហ្នឹង20%ទេចំណាយវិធីសាស្ត្រទី3ត្រូវមានលុយ50%នៃលុយដើម3ដារកំសាន្តហ្នឹងដើមមូលមានន័យថា100%អញ្ចឹង50%គឺជាលុយដែលយើងមាននៅក្នុងដៃលុយសតចំណាយ50%ទៀត យើងអាចប្រើប្រាស់ការចំពាក់ទៅលើការដន្តាទីនដើម្បីធ្វើការចំណាយទៅលើការដើកំសាន្តនេះលើ vacation នេះពីព្រោះយើងមិនមានលុយសុទ្ធទាំងដុលតែម្ដងទេក្នុងរយៈពេលដល់ខ្លីវិធីចាស់ចងក្រោយគឺវិធីសាស្ត្រទី4ត្រូវមានលុយ20%នៃលុយកំសាន្តលើការចំណាយដើមហើយ80%ទៀតគឺយើងចំពាក់ទៅលើការដន្តាទីនចា៎បងប្អូននេះមិនមែនមានន័យថាខ្ញុំអោយបងប្អូនឬក៏លើកទឹកចិត្តបងប្អូន ធ្វើការប្រើប្រាស់ការអនុទានទេប៉ុន្តែនេះគឺជាវិធីបើសិនជាបងប្អូនមិនអាចសនសំលុយបានភ្លាមភ្លាមប្រើទៅវេលាយូរក្នុងការសនសំលុយនេះមានតែវិធីប្រើប្រាស់ការអនុទាននេះទេដែលអាចឲ្យយើងបានដើកំសាន្តបានរហូតដល់គ្រប់កាល័យដែលយើងចង់បានឲ្យมันចាំបាច់ប្រើរយៈពេល យូរក្នុងការសម្ដេចគោបំណងនេះបើយើងនៅចាំយូររហូតដល់យើងអាយុចាស់ហើយយើងត្រូវការដើកកំសាន្តអញ្ចឹងយើងនឹងអាចបាត់បង់ផលិតភាពនៅក្នុងការដើបានស្របាយហើយការប្រព្រឹត្តកាតអនាគតនេះទៀតសោតគឺត្រូវតែធ្វើយ៉ាងណាឲ្យមានអត្រាកាសប្រាក់នឹងក៏ឲ្យលើសពី5%បើមិនជាអត្រាកាសប្រាក់លើស5%មានន័យថាយើងប្រព្រឹត្តកាតអនាគតនឹងហាន២ខ្ពស់ដល់ខ្លួនឯងហើយបបងប្អូនមានសមត្ថភាពនៅក្នុងការប្រើប្រាស់ប្រព្រឹត្តកាតអនាគតច្បាក់លុយលើលើកាតអនាគតហ្នឹងអញ្ចឹងយើងអាចធ្វើបានតែយើងត្រូវតែប្រឹងរកសងវិញឲ្យបានឆាប់រហ័ស គំនៅចាំយូឧទាហរណ៍ថានៅក្នុងការរៀបកម្រោងទៅលេងនៅតំបន់ណាមួយអញ្ចឹងហើយត្រូវការប្រើប្រាស់រហូតដល់10,000ដុល្លាររយៈពេល2សប្តាហ៍ vacation ឬក៏1ខែ vacation ហ្នឹងបើយើងប្រើវិធីសាស្ត្រទី4អញ្ចឹងយើងត្រូវមានលុយយ៉ាងតិច2,000ដុល្លារជាលុយសុទ្ធចំណែក8,000ដុល្លារទៀតគឺជាលុយដែលយើងប្រើប្រាស់ការចំពាក់ទៅលើកាតអនាធានបងប្អូនអាចជ្រើសរើសវិធីសាស្ត្រមួយណាក៏បានដែរប៉ុន្តែបើចង់កុំឲ្យមានការបងលើប្រាក់កម្ចីពីកាតអនាធានហ្នឹងច្រើន ត្រូវតែសិតសាំលុយឲ្យគ្រប់ដើម្បីជាការចំណាយលើការដើកកម្សាណីហើយឥឡូវបងប្អូនថាអត់ចង់ច្បាក់លើការដន្តាននេះចង់ប្រើលុយសុទ្ធតែម្ដងអញ្ចឹងយើងត្រូវជះរៀបគម្រោងថាក្នុងមួយខែយើងសន្សំឲ្យបានប្រមាណនៅក្នុងការចំណាយទៅលើការជ ਾਇ វីនឹងពិសេសយើងត្រូវតែមានលុយបម្រុងបន្ទាន់ទៀតលើសលុយដែលត្រូវចំណាយនឹងគម្រោងរបស់យើងគឺមានតែ10000ដុល្លារទេក្នុងរយៈពេលមួយខែដាលេងនឹងប៉ុន្តែចៃដន័អីមានបញ្ហាឲ្យកាត់ lax នៅក្នុងការដើកកម្សាណីយើងអាចប្រើលុយពី10000ដុល្លារនឹង ហើយនេះឲ្យបានជាយើងត្រូវតែធ្វើយ៉ាងណាមានកម្រោងឲ្យបានសន្សំលុយសុទ្ធនឹង120%ហើយយើងប្រើប្រាស់វិស័យសាស្ត្រទី1គឺប្រើលុយខ្លួនឯងសុទ្ធមិនប្រើលុយអ្នកដទៃយំម្ដាកសានហើយបើសិនជាយើងចាំវិញឧទាហរណ៍ថាយើងចង់សន្សំខ្លួនឯងរហូតដល់120%ហ្នឹងទំរំតែសន្សំបានជំនាន់កាអាចប្រើពេលវេលារហូតដល់3ទៅ5ឆ្នាំអញ្ចឹងគោលបំណងរបស់យើងកាន់តែឆ្ងាយទៅឆ្ងាយទៅมันអាចឃើញនៅពលលឺនៃការដើរកសាននឹងទេ ហើយនេះយើងត្រូវតែប្រាប់វិធីសាស្ត្រផ្សេងទៀតក្នុងការធ្វើយ៉ាងណាអាចដាក់កម្ចាត់បានខ្ញុំសូមបង្ហាញជូនអំពីការសន្សំដែលមិនត្រូវប៉ះពាល់លុយសម្រាប់វិនិយោគទៅចូលនិវត្តចឹងឧទាហរណ៍ថាយើងបានប្រាក់ខែរាល់ខែមក30%យើងដាក់បញ្ចូលទៅក្នុងការចូលនិវត្តរួចជាស្រេច40%គឺជាលុយចាយចាំបាច់មានដូចជាការបង់រំលោះផ្ទះបង់រំលោះម៉ូតូឬក៏ឡានផ្គត់ផ្គង់អាហារទឹកភ្លើងសាំងនិងការធ្វើដំណើរនានាចំណែក10%ទៀតគឺជាលុយបំរង យើងទុកដោយ like សម្រាប់ជាលួយបម្រងហើយ10%ទៀតគឺជាការវិនិច្ឆ័យសម្រាប់ការសិក្សាកូននៅសម20%ចា៎នេះយើងវិនិច្ឆ័យទៅលើការកំសាន្តហ្នឹង20%អញ្ចឹងយើងចាប់បានសនសំការសនសំនេះគឺយើងវិនិច្ឆ័យទៅលើមូលល្បတ်បំណុលដែលមានហាន២០ទៀតអញ្ចឹងបើសិនជាយើងប្រើរយៈពេល1ឆ្នាំក្នុងការកម្រោងដើរលេងហ្នឹងយើងអាចដាក់វិនិច្ឆ័យរបៀបនេះទទួលបានអត្រាការប្រាក់ទៀងហើយលួយដើមយើងមិនបាត់បង់ទេនៅក្នុង Pie Chart នេះខ្ញុំមាន20%ការសនសំវិនិច្ឆ័យសម្រាប់ការកំសាន្ត ហានីកុំចាំដល់ចាស់ទើបយើងចាយលុយសម្រាប់ការកម្សាន្តខ្លួនឯងយើងមានការកម្សាន្តហ្នឹងតាំងពីក្មេងតើពេលដែលយើងចូលនិវត្តន៍យើងបានដ ᅡ ល់នៅគ្រប់កន្លែងរួចហើយអញ្ចឹងយើងអាចប្រើប្រាស់រយៈពេលនៃការចូលនិវត្តន៍ហ្នឹងទៅកន្លែងផ្សេងឬក៏ទៅកន្លែងដែលយើងធ្លាប់ទៅបានតែការចំណាយអាចនឹងមានការកើនឡើងហើយកុំខ្លាចថាអស់លុយឬអត់មានលុយសម្រាប់ចាយទៅចាស់ព្រោះ យើងបានទុកលួយដោយលៃហើយជាស្រេចក្នុងការវិនិយោគចាយទៅចាស់បើបងប្អូនបានដាក់លុយសន្សំដប់ទៅ30%នៃវាវតប្រចាំខែវិនិយោគសម្រាប់ការចូលនិវត្តន៍បងប្អូនបានត្រៀមការចាយទៅអនាគតរួចជាស្រេចហើយនេះត្រូវសប្បាយតរនខ្លួនមានកម្លាំងដើរមានសុខភាពល្អទៅកន្លែងដែលបងប្អូនចង់ទៅស្វាញ់រកសក្តីសុខតាមរយៈ vacation ចំពោះបងប្អូនដែលគាត់មិនចូលចិត្តធ្វើការដើរកំសាន្តច្រើនទេបន្តែគាត់ចូលចិត្តសន្សំលុយហើយគាត់មានសក្តីសុខនៅក្នុងការដល់អំណោយជាលួយដល់អ្នកដតីអញ្ចឹងគាត់អាចធ្វើបាន ជាရင်រាល់ខែរាល់លុយសន្សំសម្រាប់ការកម្សាន្តរបស់គាត់នឹងគឺជាលុយសន្សំសម្រាប់ជាអំណោយវិញអំណោយដល់ក្រមគ្រូសាគាត់អំណោយដល់សាច់ញាតិគាត់ឬក៏អំណោយដល់អ្នកដតីគាត់អាចធ្វើបានតាំងពីគាត់នៅក្មេងម្លេះមិនចាំបាច់រហូតដល់គាត់ចាស់ចូលនិវត្តន៍ទើបគាត់មានលុយសម្រាប់ជាអំណោយនេះទេបងប្អូនអាចចាប់ផ្ដើមត្រៀមខ្លួនពីឥឡូវហ្នឹងទៅថាថាយើងអាចនឹងចែកជាអំណោយហ្នឹងបានប្រពន្ធណាដោយពេលដែលយើងឲ្យអំណោយទៅអ្នកដតីអញ្ចឹងធ្វើឲ្យយើងមានការសប្បាយរីករាយ អត់នេះហើយការសបាយរីរនេះគឺជាគណៈកម្មការកំសាន្តរបស់យើងដែរចាស់វីដេអូនេះមានតែប៉ុណ្េះទេអរគុណច្រើនជម្រាបលាសុខសបាយទាំងអស់គ្នា